ឯណាប្រិមិត្តហើយសូមជួនលេខជួយ share ទាំងអស់គ្នាផងហើយឡាន6ឡានពេទ្យណាបើឃើញទៅរកការផ្សាយ live pet ពីសាព័ត៌មាន CENU ក៏សូមណាឡានពេទ្យមកលឿនតិចណាបងប្អូនប្រុសបាក់ជើងខ្ទេចហើយណាឥឡូវមើលភិនភាទាំងអស់គ្នាអូមួយទៀតហើយមួយទៀតហើយប្រិមិត្តមួយទៀតហើយនៅមុខខ្ញុំតែម្ដងមិនអោនមិនអីពីអោនហើយពីពីករណីផ្ទួនគ្នាតែមកមិនអោនងើបមួយទេអនុបង្បាក់ជើងខ្ទេចឥឡូវនេះមកករណីទៀតដួលប្រើខ្ទេចតែម្ដងប្រិមិត្តអូយកំបើកលឿនពេកអូនណាត្រូវតាខ្លះហើយចុយយ៉ាបាយអើយអាយបង្លាយឡាយមកករណីដួលខ្ទេចមួយទៀតអូនមើលជើងមើលដៃមើលអូនមើលគីឡូជ្រុះទូសាប់ជ្រុះអីអូនណាអានោះបាក់ផ្លូវណោះបាក់ផ្លូវខ្ទេចហើយឡើងលមូលជើងអស់ហើយហ្នឹងឡានពេទ្យមកដល់ហើយបងដេកស្ដោកបាត់ហើយណាដេកស្ដោកបាក់ផ្លូវខ្ទេចហើយជីកបោកជាមួយខឿននេះណាឥឡូវមើលបញ្ជាក់ទាំងអស់គ្នាមើលឥឡូវមើលខឿនអានេះទ្រូងចែកផ្លឹកកន្លែងម៉ូតូប៉ុន្តែគាត់ស្មានតែទ្រូងកំនុសណាប្រិមិត្តហ្នឹងហើយហើយមកដល់កាតហែនហ្នឹងបោកឡើងប្រើខ្ទេចឥឡូវទៅមើលគាត់ជីកគ្នាប្រមាណអ្នកប្រហែលជាម្នាក់ឯងឯងណាកាប់មុខឡើងកាហិតទៀតហើយណាប្រិមិត្តបង្កកាភ្នាក់ផ្អើទៀតហើយនៅលើគល់ស្ពានជ្រោយចង្វាទឹកដីស្រាក់ចော့ខណ្ឌដូនពេញណាប្រិមិត្តឥឡូវដេកស្ដោកហ្នឹងហើយដេកស្ដោកទៀតហើយហ្នឹងហើយប្រហែលជារអិលហ្នឹងហើយមើលទៅស្ថានភាពសិតតឹកលៀងតាមបីសម្អាតពេលយប់ហ្នឹងហើយឡានដល់ពេលមកដល់ចំណុចកាត់ហេតុតែឥឡូវទៅមើលភិនភាកម៉ូតូទាំងអស់គ្នាម៉ូតូគាត់នៅអត់ហ្នឹងហើយដេកស្ដោកស្អាតតែហ្មងគាត់ជិះម៉ូតូគេដែរបងគាត់ជិះម៉ូតូគេ PSH ហើយគាត់ជិះគ្នាមកណែបងជិះពីរនាក់តើហើយគាត់ជិះក្រោយមកគាត់អ្នកដប់អើយបងឥឡូវមើលជើងមើលបងបងហើយបងបាក់បាត់ហើយបងណោះប្រិមិត្តនេះ PCX ប្រៃវែង 1S1516 បើកបោដល់យុវជន2នាក់ណាប្រិមិត្តហ្នឹងហើយហ្នឹងហើយមើលណាមើលពីចម្ងាយទៅណាហ្នឹងហើយឥឡូវចូលទៅសម្ភាសកុំឲ្យជាប់បងអង្គុយមើលជើងគាត់មើលសម្រួលខ្លះខ្លះបានទេបងមើលជើងគាត់មើលមកដល់ហើយបងនិយាយបងអីអង្គុយពីក្រោយមែនបងឈឺបងឈឺអីដល់ទឹកបងដល់ទឹកជាជន់ស្ពឹកគេបងស្ពឹកគេហ្នឹងនិយាយមកដល់ល្អបោកណាទ្រូងហ្នឹងមែនបងអត់ខ្ញុំជីកឡើងហ្នឹងខ្ញុំអត់ដឹងវាពូអូយបងឯងហ្នឹងរាល់ថ្ងៃមកបងណាហ្នឹងហើយស្ពឹកជើងហ្មងបងមួយចម្ភៀងបងខាត់ឲ្យត្រូវខ្លះឲ្យបងហ្នឹងហើយនឹងដោយសារគាត់ធ្វើកាយវិការទៀតទើបខ្ញុំថតខ្លះខ្លះនឹងហើយរក្សាសិទ្ធិកុំឲ្យថតចំមុខគាត់ណាប្រិមិត្តនឹងហើយឥឡូវចាំមើលឡានពេទ្យទាំងអស់គ្នាណានឹងហើយសូមឡានពេទ្យមកលឿនទៀតឲ្យបន្តិចណានឹងហើយនៅគល់ស្ពានជ្រោយចង្វាយើងទេណាមួយនាទីនឹងទេបើឃើញហើយសូមឃើញការឡាយរបស់សារព័ត៌មានយើងខ្ញុំនឹងសូមឲ្យមកឲ្យលឿនតិចណាឡានពេទ្យនឹងហើយនៅលើស្ពានជ្រោយចង្វាទឹកដីស្រះចော့បងអាយជីច្រឡំស្មានតែអសសកំនុះផ្លូវបងណាអាហ្នឹងបោករងថ្ងៃបងអើយរាប់រយនេះមួយថ្ងៃថ្ងៃ4 10ម៉ូតូយ៉ាងតូចតើបងមិញហ្នឹងបងអាយឃើញប្រៅខាងនោះមួយទៀតបងអាយឡើងមុខមិនផុតបើឡើងទៅវិញផុតទេមានព្រេងកលាឲ្យបងជួយរឹតគាត់តិចមើលបងមានបងខ្ញុំគួរលេងដែរអើយបងហើយបងនៅផ្ទះដល់ណាបង
ទៅធ្លាប់ស្គាល់បាទជិះណោះបងធ្វើការនៅណាអូយមកពីកំពង់សោមហ្នឹងហើយទៅផ្ទះនៅសារាវិញបងអូយបងហើយចាំបន្តិចតែប៉ុណ្ណានឹងហើយគាត់ធ្វើកាយវិការអីមកចប់ណាប្រិមិត្តនឹងហើយដេកស្ដោកនឹងទៀតនឹងហើយលមូលបាក់ផ្លូវខ្ទេចហើយហ្នឹងណាប្រិមិត្តនឹងហើយគាត់នៅស្ពឹកជើងដល់ឡោយទេនឹងហើយទឹកដីស្រាក់ចោអីណាប្រិមិត្តនឹងហើយទឹកដីស្រាក់ចោទៀតហើយទឹកដីស្រាក់ចោលើគល់ស្ពានជ្រោយចង្វាត្រោយខាងលិចណាប្រិមិត្តដែលមានករណី PCX បងប្រុសមកពីកំពង់សោមដើម្បីទៅផ្ទះនឹងហើយទៅស្រុកកំណើតមកដល់ចំណុចកាខានេះរអល់នៅគល់ស្ពានជ្រោយចង្វាហ្នឹងនឹងឯបាក់ផ្លូវខ្ទេចតែម្ដងប្រិមិត្តយើងមិនអាចផ្ដិតយករូបភាពឃើញគាត់ដេកខ្លះខ្លះនេះផងដែរដោយសារគាត់ហ្នឹងឯប្រិមិត្តឥឡូវមានការចូលរួមហ្នឹងឯងពីប្រជាពលរដ្ឋរួមដំណើរជួយលើកគាត់ហ្នឹងឯងជួយលើកគាត់ដល់ឃើញស្ថានភាពមុនដំបូងហ្នឹងកង់3ផេះស្អាតក៏រជួយលើកដែរតែពេលឃើញស្ថានភាពអូនបាក់ផ្លូវខ្ទេចអត់ហ៊ានលើកចាំមើលឡានសំងួយឡានពេទ្យណាប្រិមិត្តហ្នឹងឯងបង្កការភ្ញាក់តាក់ផ្អើលទៀតហើយប្រិមិត្តឯងមកពីខេត្តទៅខេត្តណាហ្នឹងឯងកំបើកលឿនពេកបាទអឺចុចទៅបាយទៅចុចទៅ119ហ្នឹងឯងចុចទៅ119ណាបងលេខឡានពេទ្យណាបងប្អូនគ្រប់សាព័ត៌មានទាំងអស់បើឃើញរកការឡាយអាផេតពីសាព័ត៌មានយើងខ្ញុំហ្នឹងណាសូមជួយសហការបន្តិចហៅឡានពេទ្យឲ្យបងប្រុសផងណាជួយបងទាំងអស់គ្នាបងប្រុសបាក់ជើងខ្ទេចឲ្យលមូលតែម្ដងប្រិមិត្តខ្ញុំកំពុងឡាយឡាយដួលចំពីមុខស្រីនឹងប្រុសលោកអើយអោកគ្នាលោកនាយបាច់ការភ្លើងព្រាកហ្នឹងហើយលើកម៉ូតូទៅទៅអត់អីទេតែបងនេះប្រុសហ្នឹងលើកអីរួចលមូលជើងបាត់ហើយហ្នឹងកភួនជើងណាប្រិមិត្តលមូលជើងអស់ហើយបាក់ជើងខ្ទេចឲ្យណាប្រិមិត្តអើយថ្ងៃមិញនឹងមកពីខេត្តចង់ទៅខេត្តណាដប់ប្រពន្ធនឹងប្អូនចដូនមួយឡើងទៅខេត្តកំពង់ចាមមកដល់ចំណុចកាត់ហេតត្រូវឡានក្រុងហ្នឹងកិនបែកខួរខ្ទេចណាប្រិមិត្តថ្ងៃទៅខេត្តដែរទៅខេត្តដែរប្រយ័ត្នណាប្រិមិត្តហើយចូលឆ្នាំនេះលោកអើយដោយសារធ្វើប្រហែលកំបើកបលលឿនពេកណាប្រិមិត្តកំបើកបលលឿនពេកឥឡូវមើលណាការធ្វើប្រហែលលឿនពេកសាសាទឹកល្អគាត់ខ្ញុំសួរបងប្រុង GPCX មិញនឹងលោកហើយមួយទៀតឡាឡាយ៉ានេះប្រឡងប៉ណាំងគ្នាទៅណាចឹងអត់ដឹងថាខឿនផ្លូវហ្នឹងវាបុករាល់ថ្ងៃរាល់យប់តែម្ដងដួលណាប្រិមិត្តឥឡូវមើលស្ថានភាពនេះផ្លូវម៉ូតូណាប្រិមិត្តឥឡូវមើលស្ថានភាពផ្លូវម៉ូតូអានេះផ្លូវដាអានេះផ្លូវរថយន្តឲ្យតែគាត់មកដល់ចំណុចកាថាហ្នឹងគឺគាត់ក្រឡាច់ជាមួយអាខឿនសសហ្នឹងតែម្ដងរាល់យប់តែម្ដងប្រិមិត្តអូហូយមានបាត់បង់ជីវិតបាត់កបក់កក៏មានបាក់ជើងរាល់ថ្ងៃបាក់ដៃបាក់ជើងអស់ហើយណាប្រិមិត្តបង្កការភ្ញាក់ផ្អើលបន្តិចឥឡូវមិនឲ្យបងណាហ្នឹងឯងសូមជួយសហការគ្នាសូមជួយចុចទៅ119លេខឡានពេទ្យបន្តិចណាបងណាហ្នឹងឯងមើលការឡាយហ្នឹងសូមជួយផងណាបងប្អូនអត់តាន់ឃើញឡានពេទ្យមកទេអត់តាន់ឃើញមកទេណាប្រិមិត្តយើងខ្ញុំថតពីចម្ងាយខ្លះខ្លះទៅដោយសារខ្លាចជាប់គាត់ឃើញដេកហ្នឹងខ្លាចបណ្ដាញសង្គម Facebook លោកគាត់ចាប់ណាប្រិមិត្តហ្នឹងហើយចាប់ហ្នឹងប្រហែលជាបាត់រូបភាពហ្នឹងឥឡូវហើយអត់បានទេណាជួយមកលេខយូរមកវៃតេទៅនៅបងតេទៅនៅគេថាម៉េចគេថាម៉េច
គាត់ថាចេញមកឥឡូវអើយយូរម៉ែវៃមុនដបងនោះស្ពឹកហើយស្ពឹកជើងហ្មងម៉ែសធុបានឈឺអូនអើយទៅផ្ទះទៅខេត្តផងហើយមកដល់គ្រូថ្នាក់នៅគុលស្ពានជួយច្បារហ្នឹងអូនអើយដួលហ្នឹងវៃនឹងឯងក៏ដួលដល់ខ្លួនឯងទេណាប្រិមិត្តនឹងឯងដួលដល់ខ្លួនឯងទេដួលប្រៅខ្ចាយប្រងព្រៀបតែម្ដងមនុស្សដើរមនុស្សម៉ូតូដើរម៉ូតូមិនទៅណាវិញបងនឹងឯងនឹងឯងទៅជាមួយគ្នាមើលកុំឲ្យដាច់សញ្ញាគ្នាបងនេះបងប្រុសនេះគាត់អង្គុយពីក្រោយទេប៉ែប្អូនជាអ្នកដុកលោកអើយយកជើងទុកទុកអីជាប់ជាប់ម៉ូតូចកាត់ពីលើទៀតបាក់ជើងខ្ទេចអស់ហើយហ្នឹងប្រិមិត្តអូយមកកោតអាចតែមែនតែហ្នឹងហើយចាំមកអ្នកដំណើរមានប្រេងកលាប្រេងខ្យល់សុំរឹតឲ្យគាត់តិចមើលហ្នឹងហើយដួលដល់ខ្លួនឯងដួលដល់ខ្លួនឯងណាហ្នឹងហើយស្អាតស្អាតលោកអើយដួលក្លត់កលៃដាច់ដៃជើងមិញប្រៅមួយដែរនៅមុខនោះងើបប្រូចទៅវិញអូយលោកអើយចាំមែនអូនឯងសួរឡានពេទ្យនៅណាឡានពេទ្យហ្នឹងនៅដល់ណាខ្ញុំសួរទៅគាត់ថានៅកៅហែចុញហើយតែនឹងតែ100ម៉ែត្រពីគ្នា200ម៉ែត្រពីគ្នាសោះចង់កន្លះម៉ោងហើយហីអត់តន់ឃើញលេខឡានពេទ្យមកទេណាប្រិមិត្តស្ងាត់ជ្រាបហ្មងតែរួចហើយណាហ្នឹងហើយតែហើយបាក់ជើងខ្ទេចហើយហ្នឹងហើយសុំផ្ដាំដល់យុវវ័យហ្នឹងហើយកុំបើកបោលឿនលឿនពេកណាយើងទៅស្រុកមិនមែនទៅកើតទុកទេណាហ្នឹងហើយទៅកើតទុកហ្នឹងអត់ស្រួលទេខំតបតំលុយរាប់ខែរាប់ថ្ងៃសង្ឃឹមថាទៅចូលឆ្នាំហ្នឹងបានដើរលេងនឹងគេប៉ុន្តែមានបានទៅដល់ណាហ្នឹងហើយទៅដែរទៅចូលមន្ទីរពេទ្យត្រឹមពេទ្យពាក់កណ្ដាលផ្លូវតែម្ដងសំណាងឯងដែលគាត់មាន2នាក់ចុះបើម្នាក់ឯងទៅសន្លប់ស្ដោកស្ដឹងវាមិនចប់ណាប្រិមិត្តវាចប់តែម្ដងហ្នឹងអត់បានទេហ្នឹងហើយសូមជួយលែកជួយ share ទាំងអស់គ្នាផងណាប្រិមិត្តខ្ញុំកំពុងតែថតថតហ្នឹងប្រៅតែម្ដងនៅចំពោះមុខខ្ញុំណាហ្នឹងហើយខ្ល้ายតែថតថតហ្នឹងប្រៅមួយទៀតដល់ហើយអត់យូរទេណាគោលស្ពានជ្រួយច ਵਾ ត្រើយខាងលិចហ្នឹងហើយរបងមូលគូចកណុងណាប្រិមិត្តបងបងប្អូនធ្វើដំណើរមកដល់ស្ពានជ្រោយចង្វាហ្នឹងសូមប្រយ័ត្នប្រយែងផងណាប្រិមិត្តដួលរាល់ថ្ងៃហើយពីមុនហ្នឹងខ្ញុំធ្លាប់ជួយគេដែរមនុស្សស្រីនិងមនុស្សប្រុសកោជើងលើគ្នាជាប់គ្នាលើគ្នាខ្ញុំជាសារព័ត៌មានត្រឹមបានតែថតដល់ពេលគាត់ហៅខ្ញុំជួយខ្ញុំតែជួយលើកមានអីដល់ពេលជួយលើកហើយដេញចាប់ប៉ប៉ាត់ប៉ភិញចាប់ទូរស័ព្ទខ្ញុំមិនឲ្យថតគឺខ្ញុំការពារខ្លួនមុនមួយថ្ងៃហ្នឹងសារព័ត៌មានជួយលើគេដែរនៅខាងពូចតុងគេចោតសារព័ត៌មានបាត់លុយ4000ដុល្លារខ្ញុំខ្លាចទៅធ្វើកេសែលទុកឃើញថាគេធ្វើស៊ីកាន់ទូរស័ព្ទមកខាងជួយលើគាត់មកខាងលើកហើយមានទោសទៀតហ្នឹងហើយមិនចង់និយាយរឿងប៉ះពាល់ជាមួយសារព័ត៌មានផ្សេងទេចុះឡើងថាខ្ញុំជាអ្នកកាត់ក្តីឲ្យគេខុស
ខ្ញុំអត់ទេខ្ញុំជួយលើកឲ្យជួយសម្របសម្រួលគ្នាសិនទៅខ្ញុំអត់បានចោតប្រកាន់អ្នកណាហ្នឹងហើយអ្នកណាទេឲ្យជួយសម្របសម្រួលកុំលើកម៉ូតូរត់អញ្ចឹងចង់និយាយចេះចុះបើចោតលើកម៉ូតូរត់ទៅគេជេរខ្ញុំសារព័ត៌មានអត់ជួយខាត់ទៀតអាអញ្ចឹងមិនថាអ្វីយើងថតតែតការពិតបកស្រាយតការពិតឥឡូវបងអូនហ្នឹងបាក់ជើងខ្ទេចតើណាប្រិមិត្តដោយមានការឡានទឹកហ្នឹងហើយឥឡូវមើលស្ថានភាពឡានបាញ់ទឹកលៀងរអិលតាមប្រិមិត្តហ្នឹងហើយរអិលរអិលតាមរអិលបោកខ្លួនបោកប្រានលើគល់ស្ពានជ្រួយចង្វាហ្នឹងបាក់ជើងខ្ទេចតែម្ដងអេឡានប៉ែតបងហើយកាលម៉ែតនៅគូចកណុងហ្នឹងចិត្តគ្នាសោះហ្នឹងអត់កើតទេហើយយ៉ាងម៉េចណា